ពាក្យផ្លែផ្កាពីរូបសម្រាប់ពេកលីអ៊ីវ៉ាធីណាដែលជិតទំនេរអារម្មណ៍ពិតបែបនេះតារាចម្រៀងសាច់សខ្ចីកូនកាត់ចិនលីអ៊ីវ៉ាធីណាជាតារាស្រីមួយរូបដែលមានប្រជាប្រិយភាពក្នុងស្រទាប់យុវវ័យដែលមហាជននៅតែចាត់ទុកនាងជាសិល្បករនីមួយរូបដែលពោពេញទៅដោយទេពកោសលក្នុងវិស័យសិល្បៈនិងអាចរក្សាបាននូវកេរ្តិ៍ឈ្មោះល្បីរហូតមកដល់ពេលបច្ចុប្បន្នម្យ៉ាងវិញទៀតបច្ចុប្បន្នតារាស្រីរូបនេះក៏នៅតែត្រូវបាន
Facebook របស់តារាស្រីរូបនេះដោយនាងហាក់ដូចចង់បង្ហាញពីភាពអន់ចិត្តជាមួយមនុស្សមួយចំនួនដែលតែងតែដឹកដងទៅទោជាមួយនឹងរូបសម្រស់របស់នាងតាំងពីដើមមកជាហេតុធ្វើឲ្យរូបនាងដាច់ចិត្តបញ្ចេញសារមួយយ៉ាងចាក់ដោតបែបនេះថារៀនទទួលយកអ្វីជាការពិតសម្រស់ធម្មជាតិកាលពី18ឆ្នាំមុនអាក្រក់មិនស្អាតគេថាមាត់ធំដល់ពេលឥឡូវចូលវ័យ36-37សម្រស់ស្អាតប្លែកគេថាយើងកែជាការពិតណាស់បើនិយាយពីរូបសម្រស់របស់តារាចម្រៀងស្រីរូបនេះបច្ចុប្បន្នកាន់តែស្រស់ស្អាតទោះបីឆ្នាំនេះនាងមានអាយុ36ឆ្នាំហើយក្តីប៉ុន្តែតារាស្រីរាងទូលឥតសាច់សខ្ចីរូបនេះនៅតែអាចរក្សាសម្រស់របស់ខ្លួនឲ្យនៅតែស្រស់ស្អាតសាច់ចាស់និងគ្មានជាងវ័យទៀតផង។